ជាដំបូងខ្ញុំសូមនមស្ការគុណនៃព្រះរតនត្រ័យមានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃអញ្ចឹងចូលមកដល់នៅក្នុងការរៀបរាប់បង្ហាញបន្ថែមនៅក្នុងចម្ពោះទី1ដែលខ្ញុំនឹងមកធ្វើបទបង្ហាញចែករំលែកនោះគឺតកតងទៅនឹងវាគេហៅថាប្រធានបទវិធីសាស្ត្រនិទានកម្មហេតុផលសម្រាប់ការអភិវឌ្ឍសុខភាពផ្លូវចិត្តអញ្ចឹងខ្ញុំបកណានៅក្នុងការសិក្សាប្រហែលជានៅក្នុងអឺចំនួនពេលកូវីដណាពេលហ្នឹងហ្នឹងឯងបង្រៀនដោយលោកគ្រូហ៊ុនខេមរាអញ្ចឹងខ្ញុំសូមទៅចាប់ផ្ដើមអញ្ចឹងអ្វីដែលយើងគួរដឹងហ្នឹងភាសាអង់គ្លេសគេហៅថា transformation of in inner interpretation system អញ្ចឹងក្នុងន័យកន្លែងហ្នឹងគេចង់ឲ្យបង្ហាញយើងថាគំនិតអវិជ្ជមានមិនទទួលបាននៅជីវិតដែលវិជ្ជមានទេអញ្ចឹងគេចង់ប្រាប់យើងថាម៉េច negative mind never get positive life អញ្ចឹងបានន័យថានៅពេលដែលយើងគិតអ្វីដែលគិតថាអ្នកដទៃអឺគេនិយាយពីយើងអីហ្នឹងអាហ្នឹងអឺអាហ្នឹងរឿងរបស់គេយើងមិនអាចហាមឃាត់បានទេអញ្ចឹងហើយគឺតម្រូវឲ្យយើងគិតតែរឿងវិជ្ជមានអញ្ចឹងចូលមកដល់ការបញ្យលខ្ញុំសូមបញ្យលពាក្យតាក់ទងទៅនឹងវិធីសាស្ត្រវិធីសាស្ត្រគឺមានន័យថាការបង្ហាញនៅសកម្មភាពប្រកបដោយឆន្ទៈឬមោះមុតដើម្បីសម្រេចបាននៅភាពជោគជ័យឧទាហរណ៍ការអនុវត្តនៅវិធីសាស្ត្រទើបអាចដឹងរាល់ឧបសគ្គនិងរាល់ភាពជោគជ័យបានពាក្យទី2និទានសព្វនាមជាភាសាបាលីសំស្ក្រឹតហេតុដើមហេតុដើមតងគន្លងរឿងឬក៏រឿងដំណើរនាំនិទានទាញយកនិទានមកសម្ដែងខ្មែរយើងប្រែថាជាកិរិយាសព្ទក៏មានស្ដាប់គេនិទានរឿងគេអឺស្ដាប់គេសម្ដែងឬនិយាយរឿងពាក្យថាកម្មនាមសព្ទបាលីសំស្ក្រឹតបានន័យថាអំពើទោះជាអំពើល្អក្តីអាក្រក់ក្តីហៅថាកម្មកម្មជាកុសលនិងកម្មជាអកុសលអភិវឌ្ឍអភិវឌ្ឍអភិអភិវសញ្ញោកសញ្ញានឹងតកិរិយាសព្ទចម្រើនក្រៃលែងនិងលូតលាស់ចម្រើនចឹងហើយយើងចូលដល់ចំណុចបន្ទាប់ទៀតហ្នឹងគឺនិទានពីព្រះពុទ្ធៈចឹងការអប់រំរបស់ព្រះសាស្ត្រាសាសនាបានន័យថាគឺជាព្រះពុទ្ធព្រះព្រះអង្គទ្រង់អភិញ្ញាឬក៏គេហៅថាព្រះសម្មាសម្ពុទ្ធព្រោះព្រះអង្គបានត្រាស់ដឹងហើយអញ្ចឹងគេអាចហៅព្រះអង្គគេអាចអឺនិយាយបានឈ្មោះច្រើនចំពោះព្រះអង្គព្រោះគុណក្រៃលែងតតែរលត់នៅសេចក្តីរីករាយទើបរលត់នៅសេចក្តីទុក្ខក្នុងន័យនេះមិនឲ្យយើងក្នុងការសប្បាយជ្រុលហួសហេតុក៏ដូចជាឲ្យមានការសប្បាយតាមលក្ខណៈធម៌សប្បាយអញ្ចឹងគំនិតនៅក្នុងរឿងព្រះពុទ្ធៈនេះគឺគិតវិជ្ជមានគ្រប់រឿងរ៉ាវទាំងអស់នាំមកនៅសុខភាពផ្លូវចិត្តអប់រំចិត្តជាមុនកុំឲ្យតក់ស្លុតកុំឲ្យខឹងកុំឲ្យមួម៉ៅអញ្ចឹងក្នុងសាច់រឿងបន្តទៀតហ្នឹងគឺខ្ញុំសូមលើកយកការអប់រំរបស់ព្រះអឺភយភេអឺក្នុងព្រះសូត្រភយភេសូត្រការអប់រំរបស់ព្រះសាស្ត្រាទទួលស្គាល់ការពិតការសួររបស់ព្រាហ្មណ៍បន្លំការភ័យខ្លាចដោយគិតថាជាយប់យប់ជាថ្ងៃទទួលស្គាល់ការពិតថ្ងៃគឺថ្ងៃយប់គឺយប់អ អញ្ចឹងនៅក្នុងចំណុចទី3តកតងទៅនឹងអាឃាតវៈការអប់រំរបស់ព្រះសារីបុត្ររកចំណុចមកគិតល្អរំលត់គំនុំបុគ្គលប្រព្រឹត្តដោយកាយមិនល្អតែវាចាល្អបុគ្គលប្រព្រឹត្តដោយកាយល្អតែវាចាមិនល្អបុគ្គលប្រព្រឹត្តដោយកាយមិនល្អវាចាមិនល្អបុគ្គលប្រព្រឹត្តដោយកាយមិនល្អវាចាមិនល្អមានចិត្តមិនស្មោះត្រង់បុគ្គលប្រព្រឹត្តដោយកាយល្អវាចាល្អមានចិត្តស្មោះត្រង់ភាវនាសង្កតិតិសោតគាត់បានធ្វើអាក្រក់ដាក់ខ្ញុំគាត់កំពុងធ្វើអាក្រក់ដាក់ខ្ញុំគាត់នឹងធ្វើអាក្រក់ដាក់ខ្ញុំគាត់បានធ្វើអាក្រក់ដាក់មនុស្សដែលខ្ញុំស្រឡាញ់គាត់កំពុងធ្វើអាក្រក់ដាក់មនុស្សដែលដាក់មនុស្សដែលខ្ញុំស្រឡាញ់គាត់បានធ្វើល្អដាក់មនុស្សដែលខ្ញុំស្អប់គាត់កំពុងធ្វើល្អដាក់មនុស្សដែលខ្ញុំស្អប់គាត់នឹងធ្វើល្អដាក់មនុស្សដែលខ្ញុំស្អប់គំនិតលះគំនិតថ្នាំងថ្នាក់តូចចិត្តចេញ។